រាបសួរបងប្អូនទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ vlog ថ្មីរបស់ខ្ញុំដែលចេញពីទិសទាយប់នៃក្នុងប្រជាណាចក្រកម្ពុជាក្នុងនោះគឺមានខេត្ត2គឺខេត្តកែបនិងខេត្តកំពតចាសវីដេអូនេះគឺជាផ្នែកមួយនៃយុទ្ធនាការរបស់កម្ពុជាអេរ៉ាដែលមានឈ្មោះថាសូមស្គាល់ដែលជាដំណើរឆ្ពោះទៅកាន់មាតុភូមិរបស់យើងដើម្បីអបអរសាទរនៅបេតិកភណ្ឌដ៏ធំធេងអត្តសញ្ញាណសហគមន៍បរិស្ថានដើម្បីការពារនិងអភិរក្សតាមរយៈវីដេអូមួយនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅស្វែងយល់អំពីសក្តានុពលនៃតំបន់សមុទ្ររបស់យើងក្នុងនោះយើងនឹងស្វែងយល់អំពីធនធានជលផលចម្រុះនិងតំបន់ទេសចរដ៏អស្ចារ្យរបស់យើងអ្វីដែលពិសេសខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅលេងកោះអាចសេះចា៎ដែលនៅលើកោះនោះគឺជាទីស្នាក់ការរបស់អង្គការអភិរក្សសមុទ្រកម្ពុជាគាត់ធ្វើការក្នុងស្រុកខ្មែរនឹងប្រហែលជា10ឆ្នាំជាងហើយការងារចម្បងរបស់ពួកគាត់នៅលើកោះអាចសេះនោះគឺគាត់ធ្វើការអភិរក្សស្មៅសមុទ្រចា៎និយាយពីស្មៅសមុទ្រខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញស្មៅលើគោកប៉ុន្តែស្មៅក្នុងទឹកដែលគេហៅថាស្មៅសមុទ្រហ្នឹងប្រហែលជាអត់ទាន់ស្គាល់ហេតុអ្វីបានជាអង្គការមួយហ្នឹងគេធ្វើការអភិរក្សស្មៅសមុទ្រហ្នឹងហើយតើវាមានផលប្រយោជន៍អីខ្លះអញ្ចឹងចង់ដឹងយើងតាមទៅមើលទាំងអស់គ្នាតើឥឡូវនេះយើងកំពុងនៅតាមផ្លូវទៅសហគមន៍ទេសចរមួយនៅក្នុងចំណោមសហគមន៍ទេសចរជាច្រើននៅក្នុងខេត្តកំពតតែមុននឹងទៅដល់ហ្នឹងគឺយើងនាំគ្នាមកស្វែងយល់សិនថាតើអ្វីទៅជាប្រព័ន្ធអេកូឡូស៊ីហើយវាមានសារៈសំខាន់យ៉ាងម៉េចខ្លះទៅអត្ថប្រយោជន៍របស់វាមាន4សំខាន់ចា៎ទី1គឺការផ្គត់ផ្គង់អាហារដោយបងប្អូនដឹងស្រាប់ហ្នឹងចា៎នៅក្នុងខេត្តកែបរបស់យើងហ្នឹងចា៎អាហារសមុទ្រហ្នឹងគឺឆ្ងាញ់ជាពិសេសហ្នឹងគឺក្តាមសមុទ្រតែម្ដងការនេសាទហ្នឹងគឺជាមុខរបរសំខាន់នៅក្នុងការដែលជួយលើកស្ទួយជីវភាពប្រជាពលរដ្ឋហើយក៏ជាខែថាការផ្គត់ផ្គង់នៃចំណីអាហារតាមសហគមន៍ផ្ទាល់និងក្រុមគ្រួសាររបស់អ្នកនេសាទផ្ទាល់ផងដែរទី2គឺវិស័យទេសចរចាគ្រឿងសមុទ្រដែលឆ្ងាញ់បូកជាមួយនឹងកន្លែងទេសចរដែលតាក់ទាញបូកជាមួយនឹងបណ្ដុំកោះហ្នឹងគឺជាការតាក់ទាញនូវភ្ញៀវទេសចរទាំងក្នុងស្រុកនិងក្រៅស្រុកហើយអញ្ចឹងគឺវាជួយបង្កើនជីវភាពរបស់ប្រជាពលរដ្ឋនិងជួយលើកសម្កាន់សេដ្ឋកិច្ចនៅតំបន់ហ្នឹងផងដែរទី3គឺជីវៈចម្រុះចាប្រព័ន្ធអេកូឡូស៊ីនៅជុំវិញហ្នឹងគឺជាចម្រុះសម្រាប់សត្វនានានៅក្នុងតំបន់ហ្នឹងចាទី4គឺការការពារឆ្នេរសមុទ្រប្រព័ន្ធអេកូឡូស៊ីនៅតំបន់ឆ្នេរនិងសមុទ្រហ្នឹងចាគឺវាជួយការពារធម្មជាតិប្រឆាំងនឹងខ្ជុះនិងសំណឹកទោះជាយ៉ាងណាក៏ដោយប្រព័ន្ធអេកូឡូស៊ីនឹងគឺកំពុងតែទទួលការប្រឈមនឹងការគំរាមកំហែងទូទាំងពិភពលោកផងដែរ